នេះបាទលោកឆ្វេងស្ដាំចូលដៃរបស់ប៊ុនតុងគុណខ្មែរឆ្វេងអូយណែចិនលីលីគេមកសងសឹកណាបាទបង្គោលស1 2 3 4 5 6 7 8ប្រគួតបន្ត continue ណែចាប់ដើមហើយម៉ាស៊ីនក្តៅហើយប៊ុនតុងគុណខ្មែរតាមចូលកែរបស់ប៊ុនតុងគុណទាត់មកជើងទៀតចូលដៃរបស់ជិនលីលីកែរបស់ប៊ុនតុងគុណខ្មែរ1 2 3 4 5 6 7 8 9 10ការប្រកួតត្រឹមទឹកទី1បាទសោកស្ដាយមែនតើបាទឥឡូវនេះបាទលោកអាញាកដាលបាទក៏ដូចជាបាទលោកគ្រូពេទ្យបាទកំពុងតែបាទចោមអូបាទបាយធំណាស់បាទមួយកែញ៉ាត់របស់ប៊ុនតុងគុណខ្មែរអំបញ្ញមិញនេះបាទសោកស្ដាយបាទសម្រាប់ចិនលីលីរូបភាពជឿជឿកន្លែងនេះអំបញ្ញមិញបងប្អូននេះបាទឆ្វេងស្ដាំរបស់ចិនលីលីចូលមកដៃកន្លែងនេះពេញនេះបាទភ្លុបមកកែងកន្លែងនេះហើយបាទ